គឺជាប្រភេទបតឹងក្រួចណាបាទបតឹងក្រួចបតឹងក្រួចបតឹងតាទាបាទទើបធ្វើហើយណាហ្នឹងហើយខាងខ្ញុំមានលក់ប្រភេទបតឹងតាទាបតឹងក្រួចលក់រាយនិងលក់ដុំអញ្ចឹងណាគាត់ណាប្រភេទយើងលក់រាយគឺអាចកំងភ្លាមបានភ្លាមបាទបើកំងដុំ3 4 500អាហ្នឹងតើប្រាប់មុនរយៈពេល4 5ថ្ងៃអីចឹងដើម្បីឲ្យគេរៀបចំធ្វើអញ្ចឹងណាបាទនេះបាទនេះបតឹងក្រួចបតឹងក្រួចយើងទូចអញ្ចឹងណាបាទបតឹងក្រួចយើងទូចជាងបតឹងតាទាបតឹងតាទាធំធំបាទនេះបតឹងតាទាធំបាទបងប្អូនចង់បានបតឹងតាទាឬបតឹងក្រួចហ្នឹងបងប្អូនអាចឆាតតាម Facebook ឬក៏ Telegram បានបាទលេខ Telegram នៅលើវីដេអូហ្នឹងណាបាទបាទអរគុណច្រើន។